អ្នកទាំងអស់គ្នាចាថ្ងៃនេះជួយនឹងនាងខ្ញុំគឺចាន់ស៊ីម៉ូម្ដងទៀតហើយជាមួយនឹងវីដេអូ make up ថ្ងៃនេះគឺខ្ញុំចង់បង្ហាញពីវិធីសាស្ត្រ make up បែបគេហៅថារៀង sexy បន្តិចចូលរួមកម្មវិធី gala dinner អញ្ចឹងតោះ start អ្នកទាំងអស់គ្នាណាចាជាដំបូងគឺខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាអំពីការប្រើប្រាស់ទឹក toner អញ្ចឹងមុននឹងខ្ញុំធ្វើការ make up ខ្ញុំសូមប្រើប្រាស់ប្រភេទ skin care ដើម្បីតំណពីខាងក្រោមផ្ទៃមុខរបស់ខ្ញុំសិនមុននឹងយើងធ្វើការ make up ដោយគេហៅថាចាប់ផ្ដើម make up start នៅគ្រឿងសម្អល់ cosmetic ភ្លាមគឺយើងចាប់ផ្ដើមប្រើជាមួយនឹងទឹក toner នេះដើម្បីជួយបង្រួមរន្ធរងរបស់យើងនិងជួយសម្អាតជាតិពុលធូលីដីដែលកប់នៅក្នុងផ្ទៃមុខរបស់យើងការដែលយើងជូតគឺយើងកុំធ្វើការអូសមុខយើងខ្លាំងអីណាយើងធ្វើការអូសថ្នមហើយយើងធ្វើការជូតពីខាងក្រោមឡើងទៅខាងលើដោយប្រើកម្លាំងដៃស្រាលមែនទែនជៀសវាងផ្ទៃមុខរបស់យើងប៉ះពាល់ទៅនឹងភាពជ្រីជ្រួញអូខេអញ្ចឹងការលាងសម្អាតផ្ទៃមុខរបស់ខ្ញុំគឺបានរៀបរយហើយបន្តមកទៀតគឺខ្ញុំចាប់ផ្ដើមប្រើជាមួយនឹង serum ជួយបន្តឹងស្បែកមុខវិញម្ដងមុននឹងយើងចាប់ផ្ដើមប្រើប្រភេទ skin care គឺយើងប្រើ serum សិនហើយយើងអត់ចាំបាច់ដាក់ចំណុះច្រើនពេកទេយើងប្រើតែចំណុះតិចបានហើយធ្វើការញ៉ាំពេញបាតដៃនិងធ្វើការតប់ទៅលើផ្ទៃមុខរបស់យើងក្នុងគឺសារជាសរុបខ្លះយើងកុំភ្លេចតប់នៅកញ្ចឹងកយើងផងដោយសារតែភាពជ្រួញនៃករបស់យើងក៏វាឆាប់ទទួលនៅភាពចាស់ដែរអាហ្នឹងវាពាក់ព័ន្ធទៅនឹងផ្ទៃមុខរបស់យើងដែរចាអញ្ចឹងការរៀបសេរ៉ូមរបស់ខ្ញុំគឺបានបញ្ចប់ហើយដោយប្រើជាមួយនឹងសេរ៉ូម white lotion បន្តមកទៀតគឺខ្ញុំប្រើប្រភេទ white lotion sunscreen វិញម្ដងwhite lotion sunscreen នេះគឺមានការពារកម្ដៅថ្ងៃរហូតដល់ទៅ50 SPF+ចាអញ្ចឹងការលាប sunscreen របស់ខ្ញុំគឺបានរួចរាល់ហើយខ្ញុំបានប្រើ sunscreen ឈុត white lotion ពណ៌ទឹកប្រាក់សម្រាប់ផ្ទៃមុខរបស់ខ្ញុំគឺដោយសារតែខ្ញុំអត់សូវមានសារជាតិខ្លាំងហើយក៏មិនជា smooth ខ្លាំងអញ្ចឹងយើងអាចជ្រើសរើសយក sunscreen white lotion ពណ៌ទឹកប្រាក់នេះបានចាបន្តមកទៀតនោះគឺខ្ញុំចូលចិត្តប្រើប្រភេទ CC cushion ដែលគេហៅបានថាជាប្រភេទខ្សែទឹក CC cushion នេះគឺល្អប្រើមែនតើសម្រាប់ផ្ទៃមុខរបស់យើងទូទៅគឺជួយធម្មតាយើងអត់ចិត្ត make up បែបខែហេតែបើសម្រាប់ខ្ញុំតោះគឺខ្ញុំអត់ចិត្ត make up បែបខែហេខ្ញុំចិត្តបែបស្ដើងបែបមាន natural តិចប៉ុន្តែ CC cushion មួយនេះសាច់មិនតើយើងស្ដើងប៉ុន្មានក៏ប៉ុន្តែគាត់អាចបិទបាំងស្នាមបានល្អមែនតើចឹងការផាត់ CC cushion គឺយើងគ្រាន់តែយកយើងមានប៉ុងនៅក្នុងនឹងហើយស្រាប់ទេណានៅក្នុង box CC cushion ហ្នឹងអញ្ចឹងយើងគ្រាន់តែធ្វើការចុចយកសាច់ម្សៅតែបន្តិចមកយើងអាចយកមកធ្វើការផាត់ទៅលើផ្ទៃមុខរបស់យើងអូខេរួចរាល់ហើយចំពោះការផាត់ CC cushion គឺខ្ញុំចូលចិត្ត make up បែបរៀងស្ដើងតិចអត់សូវចូលចិត្តបែបក្រាស់ខ្លាំងប៉ុន្តែធម្មតាមនុស្សស្រីយើងគឺតែងតែមានសភាពស្លក់នៅខាងក្រោមភ្នែកឬក៏មានបញ្ហាស្នាមគឺយើងអត់ចាំបាច់ពិបាកទេគឺយើងគ្រាន់តែផ្ដិតយក CC cushion យើងតប់នៅបរិវេណនឹងភ្នែកហ្នឹងឲ្យរៀងក្រាស់ជាងគេបន្តិចចាការផាត់ CC cushion របស់ខ្ញុំគឺបានរួចរាល់ហើយខ្ញុំគិតថាប្រហែលជាអ្នកទាំងអស់គ្នាស្រឡាញ់នៅសាច់ម្សៅនៅដូចខ្ញុំដែរព្រោះថាខ្ញុំពិតជាស្រឡាញ់ប្រភេទសាច់ម្សៅទឹក CC cushion នេះខ្លាំងមែនតើការផាត់ប្រភេទ CC cushion របស់ខ្ញុំគឺបានរួចរាល់ហើយបន្តមកទៀតគឺខ្ញុំមុននឹងដាក់ម្សៅលក្ខណៈ powder គឺខ្ញុំសូមប្រើជាលក្ខណៈ contour ដោយប្រើ lipstick charm lipstick នេះយកមកធ្វើជា contour ហើយនឹងខ្ទង់ច្រមុះរបស់ខ្ញុំសូមបង្ហាញ
nhóm chưa ra vô lên 207 dùng một phần phải cả là port của nhóm đóคือยังไอปลาหน่อยปองเราบอกsubstitution ในบ้านเราอาจจะปัดแกนการปัดของการการได้ยังไงยกป้องมาช่วยการปัดน้องๆให้ยังไงเกิดมาเลยได้ยังจะนำไปจนปอนด์นั้นยังคือการปัดในแบบนี้เนี่ยในกวาดออดเจให้ให้แทออดดังให้ตรงในการพอดกวาดตั้งแต่กระไรนะคนไอเพิ่มหมดสวยแค่คือแบบนี้vâng khơi xẹp ấy cứ thang còn tại nhung đã ở lipstick này lại năng tích đấy cứ khơi từng vùng mụn nó cứ bên bạc vi tại một đó cứ vi bạc hot lại năng tích hết này và toàn một tiết nó cứ dương ai vô lipstick cha lipstick mùi đi dùng một phơi cái lại tung cho mặt nó bàn tay dương dùng đây dương tình nhí á nó vào đây nè để sao tại đây dương niên dưới cứ niên cầm lạc đây xa trên kệ đây dương phơi cả đi vào đây đây niên dương háiคือการยีโจมนี้ให้ฉันดูว่าภาพอะไรกันบ้างจ้าคือมีสูตรมันแต่งจะปัวลิปสติกชาลิปสติกแต่หมดด้าคือเฟอร์บานเราจะใบบุกก็ยังอันยงหมดเฟอร์เชียคอนทัวร์กับบ้านกระเลาพัดตรงจมูกกับบ้านให้นั่งกระเลาเนกกับบ้านจ้าคือร้อยจะปูการปลาลิปสติกในปีหนึ่งเพราะคือชาลิปสติกบางยงจังยงจับตามเหมือนเฟิร์มชีแหลกปลาจมูกน้ำตาลผัดไปมาเนาะต่อวันที่คือยงปลาแพดwhite lotion powder นี่คือจีบแพด white lotion powder แต่ยงแต่งจะปลาชีประจำง่ายแต่ในมันในจะทอมได้ก็ยงแต่งจะปลาจมูกหนึ่ง white lotion powder นั่นได้white lotion powder นี่คือมีใส่มาใส่ปีเล็กยังมีเหล็กมุ้ยหนึ่งเหล็กปีใส่มาใส่ซองใบชุบหนึ่งซองแบบเหลืองจังวิอักบะนักนงกาทาเจอร์ตามประเภทสบายมุ้ยยืนไงแล้วคือยงปลาประเภท white lotion powder เหล็กมุ้ยแต่ตราหนึ่งพอสบายบ่ย้อมคือในขนมนี่คือยังมีปองในขนมนึงหายเสียบนะมีส่วนในขนมกาปลาปลาหนึ่งแตนจังแล้วยิ่งจะปลาผัดจมูกหนึ่ง white lotion powderโอเคการผัดมาใส่บางอย่างคือบางโดยเราให้จมูกหนึ่งมาใส่ผัดนก white lotion powder อะไรนั่นคือยงยกมาใส่ white lotion powder นั่นมาช่วยการแทงทางของพนักดับไปบำบัดคลิปสลับจ้าเพียงแค่รัวๆให้คือบดบางพิมพ์สลับบันละออมันเต้นจมูกหนึ่งมาใส่white lotion powder นี่แล้วยงจับตามเราเนี่ยเล่นจมูกหนึ่งกับเราพนักเองมาดองแล้วยงบางเจอจมูกหนึ่งเขาเราพนักไม่ระบอกโมโมได้เตรียมหนึ่งโจมาดองของสต็อกของไปฉับๆนั่นแบบนี้ก็ยังมีเราโหดดอกเติร์ดดอกปวงในส่วนของการเจอมันเต้นตามหนึ่งเลยจับตามเต็มเลยเยอะเติร์ดตามไปที่ดีมวยจังยังส่งมาให้ประวัติเนื้อจีตบงก็ยงส่งเจอโยประวัติเหี่ยงเมียพอเหี่ยงเมียใจนี้ยงเป็นการพัฒนาจุดบรรยากาศประกอบให้ก่อนเนาะต่อมาที่ปอที่ปีนั่นคือยงเจอยกปอตัวปีนั่นที่มวยที่ปีใบบ้วนยงเจอยกปอที่แพง
ពណ៌ទី5នេះដើម្បីរំលេចនៅជុំវិញរង្វង់ការតែកន្លងភ្នែកដើម្បីឲ្យមានភាពលេចធ្លោជាងនឹងទៀតពីបន្ថែមនូវភាពលេចធ្លោនៅជុំវិញរង្វង់ភ្នែករបស់ខ្ញុំហើយខ្ញុំសូមបន្ថែមនូវភាព sexy នៅត្រង់កន្ទុយភ្នែកដោយជ្រើសរើសយកពណ៌ខ្មៅលាយជាមួយនឹងសូកូឡាឃើញថាការ make up ភ្នែកបែប sexy របស់ខ្ញុំគឺបានរួចរាល់ហើយគឺងាយៗមែនតើសម្រាប់អ្នកទាំងអស់គ្នាអាចធ្វើការអនុវត្តដោយខ្លួនឯងបានបន្តមកទៀតគឺខ្ញុំសូមប្រើជក់នេះដើម្បីធ្វើការលុបនៅស្រមោលខាងលើដែលលើកទៅដល់ការតាំងគុំចាស់មួយយើងណាខ្ញុំជ្រើសរើសយកពណ៌រាងសនេះបន្តិចវាជាមួយនឹងពណ៌មាសនេះដើម្បីកុំឲ្យឃើញ color វាសពេករួចរាល់ហើយចំពោះតបភ្នែកខាងលើឥឡូវខ្ញុំសូម start make up ជាមួយនឹងរំលេចនូវភាព sexy នៅខាងក្រោមតបភ្នែកតែម្ដងព្រោះនៅពេលដែល make up គឺយើងអាចឲ្យមានតែតបភ្នែកខាងលើបានទេគឺយើងត្រូវតែរំលេចនូវភាព sexy និងភាពលេចធ្លោរបស់យើងនៅត្រង់តបភ្នែកខាងក្រោមទៀតអញ្ចឹងខ្ញុំសូមជ្រើសរើសយកនៅជក់ទូចនេះការប្រើជក់ក៏វាសំខាន់ដែរណាអញ្ចឹងខ្ញុំសូមបង្ហាញនៅមុខជក់ឲ្យមើលខ្ញុំជ្រើសរើសយកពណ៌សូកូឡាកម្ដៅនេះលាយជាមួយនឹងពណ៌ខ្មៅដើម្បីរំលេចនៅខាងក្រោមភ្នែកជាដំបូងគឺខ្ញុំជ្រើសរើសយកពណ៌សូកូឡាដាក់ខាងក្រោមសិនហើយចំពោះការប្រើ color ពណ៌សូកូឡាឥឡូវខ្ញុំស្តាប់ក្រាពណ៌ខ្មៅវិញម្ដងស្តាប់ក្រាពណ៌ខ្មៅនេះវិញម្ដងប៉ុន្តែហាមយកពណ៌ខ្មៅហ្នឹងដាក់ធួតពីលើពណ៌សូកូឡាយើងអាចរំលេចនៅខាងក្រោមបន្ទាប់ក្បែរនឹងបានដើម្បីកុំឲ្យបាត់បង់នៅពណ៌សូកូឡារបស់យើងបែបនេះហ្នឹងភ្នែករបស់ខ្ញុំគឺបានរួចរាល់បាន 70% គឺខ្ញុំសូមបន្ថែមនៅភាពស្រស់ថ្លានៅចំបរិវេណរង្វង់គល់ភ្នែកគឺការរំលេចនៅពណ៌នៅចំរង្វង់គល់ភ្នែករបស់យើងក៏ជារឿងសំខាន់ដែរគឺខ្ញុំសូមយកពណ៌មាសខ្ចីនេះលាយជាមួយនឹងពណ៌សនេះយកមកលាបនៅក្រោមបរិវេណគល់ភ្នែកដើម្បីរំលេចនៅភាព sexyការ make up ភ្នែករបស់ខ្ញុំគឺបានរួចរាល់ហើយជាមួយនឹង color ភ្នែក eyeshadow MOMO មានរហូតដល់10ពណ៌ខ្ញុំមានឃើញប៉ុន្តែឆាប់ៗហ្នឹងចាបន្ទាប់ពីការ make up ភ្នែកហើយគឺនេះខ្ញុំចូលដល់វគ្គ eyeliner នេះគឺជា eyeliner black eyeliner MOMO គឺធន់នឹងទឹកមិនប្រតាក់ហើយងាយស្រួលគូរមែនតើគឺមានជក់ទូចឥឡូវខ្ញុំសូមបង្ហាញអំពី eyeliner បន្តិច
ងាយស្រួលមែនតើនៅក្នុងការគូ eyeliner គឺមានជក់ទូចគឺជក់ eyeliner នេះគឺទូចខ្លាំងមែនតើសម្រាប់ការប្រើប្រាស់ជាមួយនឹងភ្នែករបស់យើងគឺងាយស្រួលនៅក្នុងការវិកតុយចង់បានភ្នែកទូចគឺយើងគូសទូចទៅតាមតម្រូវចិត្តរបស់យើងបើសិនជាយើងចង់បានភ្នែកធំគឺយើងគូសទៅតាមអ្វីដែលយើងចង់បានឬទៅតាមកម្មវិធីដែលយើងការថាយើងបានចូលក្នុងកម្មវិធីណាយើងអាចតាក់តែងខ្លួនបែបហ្នឹងបានចាគឺថាការគូ eyeliner របស់ខ្ញុំគឺបានរួចរាល់ហើយដូចអ្នកនរគ្នាបានឃើញនៅពេលនេះអញ្ចឹងប៉ុន្តែមិនទាន់បានរួចរាល់ទាំងមូលនៃការ make up របស់ខ្ញុំទេអញ្ចឹងឥឡូវគឺដល់វគ្គខ្ញុំប្រើប្រាស់នៅការបន្ទង់ភ្នែកចាការបត់រំភ្នែករបស់ខ្ញុំគឺបានរួចរាល់ហើយបន្ទាប់ពីខ្ញុំបត់រំភ្នែកគឺយើងអាចរំលងមួយនោះគឺប្រើ mascara ព្រោះថានៅពេលដែលយើងបត់រំភ្នែកយើងអត់បន្ថែមនៅការលាប mascara ទេគឺវាធ្វើឲ្យរំភ្នែករបស់យើងមើលទៅហូមភ្នែកប៉ិតជាមួយនឹងរំភ្នែកដែលយើងបិទនេះគឺមានកន្តិចពីរផ្សេងគ្នាអញ្ចឹងមើលទៅគឺយើងឃើញមានពីរតង់តែម្ដងអញ្ចឹងគឺយើងត្រូវតែធ្វើការបន្ថែមជាមួយនឹង mascara ឥឡូវខ្ញុំជ្រើសរើសយក mascara Pro Long Big Eye ចានេះគឺជា mascara ដែលធ្វើឲ្យរំភ្នែករបស់យើងវែងងហើយនឹងធន់នឹងទឹកផងដែរហើយជាមួយនឹងការប្រើនៅ mascara នេះនៅពេលដែលប្រើ mascara រួចហើយមានអារម្មណ៍ថាភ្នែករបស់ខ្ញុំគឺកាន់តែធំហើយធ្វើឲ្យរោមភ្នែកខាងក្រោមរបស់ខ្ញុំនេះគឺក្រាស់ហើយមានអារម្មណ៍ថាមានសរសៃទៅបណ្ដោះទៅឲ្យឃើញរោមភ្នែកកាន់តែវែងៗហ្នឹងហើយអញ្ចឹងការប្រើ mascara គឺបានរួចរាល់ហើយដល់វគ្គដែលខ្ញុំធ្វើការបង្ហាញពីវិធីសាស្ត្រក្នុងការគូសចិញ្ចើមដោយប្រើជាមួយនឹងeyebrow liner 3D ចា eyebrow liner 3D នេះគឺជាខ្មៅដៃគូចិញ្ចើមមួយដែលខ្ញុំចូលចិត្តជាងគេបងអស់ព្រោះថាពេលដែលគូទៅគឺឃើញចិញ្ចើមខ្ញុំបែបលក្ខណៈ 3D ហើយមើលទៅធម្មជាតិយើងអាចធ្វើបែបសរសៃបានណាចឹងខ្ញុំសូមបង្ហាញឲ្យមើលនៅ eyebrow liner 3Dជាមួយនឹងការគូសចិញ្ចើម eyebrow liner 3D របស់ខ្ញុំមើលទៅបែបលក្ខណៈគេហៅថាដូចជា 3D ប៉ិតមែនព្រោះថាមើលទៅ pose នៅលើមុខរបស់យើងហើយការគូសនោះគឺអត់ពិបាកគូសទេគឺមានជក់ទូចហើយមានងាយស្រួលក្នុងការតម្រឹមនៅចិញ្ចើមមែនតើចឹងការគូសចិញ្ចើមរបស់ខ្ញុំគឺបានរួចរាល់ហើយទៀតចូលដល់យើងផាត់ពណ៌វិញម្ដងគឺថាការផាត់ពណ៌របស់ខ្ញុំគឺយើងអត់យកពណ៌កាឈូគេដោយសារតែថ្ងៃនេះខ្ញុំផាត់មុខបែបលក្ខណៈ gala dinner បែប偏 sexy បន្តិចអញ្ចឹងខ្ញុំប្រើពណ៌ក្បឿងកាយផាត់ពណ៌សូកូឡាដំបូងគឺខ្ញុំយកពណ៌នេះលាយជាមួយនឹងពណ៌ស្រាលគឺយើងមិនបីពណ៌ចូលគ្នាណាដើម្បីធ្វើការឲ្យមុននឹងយើងធ្វើការផាត់វាចូលមកពណ៌ទីទៅអូខេការផាត់ពណ៌ផតរបស់ខ្ញុំក៏បានរួចរាល់ដែរអញ្ចឹងឥឡូវគឺខ្ញុំចាប់ផ្ដើម start ចូលដល់វគ្គប្រើ lipstick វិញម្ដងដោយសារតែថ្ងៃហ្នឹងគឺខ្ញុំពាក់ឈុតពណ៌ខ្មៅអញ្ចឹងខ្ញុំជ្រើសយក lipstick ពណ៌គេហៅថា212និង203យើងធ្វើការមិចចូលគ្នាជាមួយនឹងពណ៌207អញ្ចឹងថ្ងៃហ្នឹងខ្ញុំប្រើ3ពណ៌ហ្នឹងមិចចូលគ្នាតែអ្នកនរគ្នាចង់ដឹងថាតើខ្ញុំមិចដោយរបៀបណាតិចខ្ញុំនឹងបង្ហាញឲ្យមើលខ្ញុំសូមបង្ហាញអំពីវិធីសាស្ត្រនៃការមិចពណ៌ lipstick ណាអញ្ចឹងគឺខ្ញុំជ្រើសរើសយកលេខ203តោះមកទៀតគឺខ្ញុំយកលេខ212ធ្វើការមិចចូលគ្នាបន្ទាប់មកទៀតខ្ញុំយកលេខ207គឺយើងជ្រើសរើសយក3ពណ៌ហ្នឹងហើយយើងយកទៅកូរចូលគ្នាណា
បាញ់មិញនេះខ្ញុំបានយក3ពណ៌ហ្នឹងមកចូលគ្នាអញ្ចឹងហើយគឺខ្ញុំបានយកមកលាបលើវេរបស់ខ្ញុំគឺចេញពណ៌នេះអញ្ចឹងអ្នកទាំងអស់គ្នាចង់បានពណ៌ស្រស់ស្អាតដូចជាខ្ញុំគឺត្រូវជ្រើសរើសយក lipstick លេខ207 212រួមជាមួយនឹង203យកមកធ្វើការលាយចូលគ្នានឹងចេញពណ៌ដូចដែលខ្ញុំកំពុងតែលាបហ្នឹងហើយការ make up របស់ខ្ញុំគឺបានរួចរាល់ហើយបន្តិចទៀតនេះខ្ញុំនឹងបង្ហាញអំពីវិធីសាស្ត្រធ្វើសក់បែបងាយៗដើម្បីទៅកម្មវិធី gala dinner ចាវិធីសាស្ត្រក្នុងការ make up របស់ខ្ញុំគឺបានរួចរាល់ហើយឥឡូវខ្ញុំចាប់ដើមមកបង្ហាញអ្នកនរគ្នាអំពីវិធីសាស្ត្រក្នុងការធ្វើសក់បែបងាយៗដើម្បីទៅកម្មវិធី gala dinner ជាដំបូងគឺសក់ខ្ញុំបានគៀបពៀនក្តោបចុងមួយហើយអញ្ចឹងគឺយើងវេចសក់ជា3ចំណែកណាគឺម៉ូដសក់បែបងាយៗសម្រាប់ទៅកម្មវិធីអាចធ្វើដោយខ្លួនឯងបានមិនចាំបាច់ចំណាយពេលវេលាទៅខាងក្រៅចាប់តាមប្រើកស៊ូកយកមកចងយើងចាប់តាមហើបនៅសរសៃសក់យើងខាងក្រោយបន្តិចដើម្បីកុំឲ្យឃើញក្បាលយើងហ៊ានប្របែកពេកណាចឹងយើងអាចហូរមើលសរសៃក្បាលយើងកុំឲ្យឃើញក្បាលយើងហ៊ានមូលអូខេបន្តមកទៀតគឺយើងចាប់តាមវេចសក់ខាងមុខរបស់យើងដោយប្រើ spray បាញ់សក់យើងប្រើដង្កៀបខ្មៅយកដង្កៀបយើងទៀតយើងធ្វើការបាញ់ spray ឲ្យការធ្វើសក់របស់ខ្ញុំគឺបានរួចរាល់ហើយវិធីសាស្ត្រក្នុងការធ្វើសក់ make up បែបនេះអត់ពិបាកនៅក្នុងការទៅរកកន្លែង make up ខាងក្រៅចឹងធ្វើសក់បែបនេះបន្ថែមនៅគ្រឿងអលង្ការបន្តិចបន្តួចទៀតនឹងធ្វើឲ្យសម្រាប់ឲ្យយើងកាន់តែស្រស់ស្អាតអូខេរួចរាល់ហើយចឹងចំពោះការ make up របស់ខ្ញុំថ្ងៃនេះគឺខ្ញុំ make up បែបលក្ខណៈ hand sexy បន្តិចទៅកម្មវិធី gala dinner ជាមួយនឹងផលិតផលរបស់ MOMO អ្នកទាំងអស់គ្នាអាចរកទិញនៅផលិតផល MOMO បាននៅទីតាំងផ្លូវទន្សាប់ផ្អែមនៅជួរផ្លូវផ្សារសិលឹកដែលមានផ្ទះលេខ150 Earth Road ផ្លូវលេខ63អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទបានគឺ081 55 88 និង85មួយប្រព័ន្ធទៀតគឺ071 911 ការ៉េ8